Okay សួស្តីបងប្អូនទាំងអស់គ្នាយើងបន្តមេរៀនសន្ទនាបើយើងបន្តទៀតយើងចូលដល់ topic ទី11ហើយគឺតទៅជាមួយនឹង books អូខេសំណួរចម្លើយទៅជាមួយសៀវភៅវិញអញ្ចឹងយើងមានសំណួរមួយចំនួនដែរហើយក៏មានពាក្យខ្លះៗដែរទៅជាមួយសៀវភៅហ្នឹងអូខេយើងមើល question number 1គេសួរថា how often do you read books អញ្ចឹងតើអ្នកអានសៀវភៅជាញឹកញាប់ប្រហែលដងអាចថាក្នុងមួយសប្តាហ៍ក្នុងមួយខែយ៉ាងជាដើមឬក៏អានបែបណាដែរអូខេអញ្ចឹងយើងមើលចម្លើយ how often ហ្នឹងគឺយើងអាចឆ្លើយថាI read books every day អញ្ចឹងខ្ញុំអានសៀវភៅរាល់ថ្ងៃអាចថាយប់ឡើងឬក៏អានពេលណាក៏បានដែរឲ្យតែយើងអានរាល់ថ្ងៃអញ្ចឹងណាបើមិនយើងអានបែបហ្នឹងមែនចម្លើយថបន្តយើងមើល I read books on Monday Wednesday and Friday អញ្ចឹងអ្នកខ្លះគាត់អានចោះអាចថាអានថ្ងៃច័ន្ទឬក៏ថ្ងៃពុធឬថ្ងៃសុក្រអញ្ចឹងទៅអូខេយើងអាចដាក់ថ្ងៃដែលយើងអានឬក៏យើងនិយាយថា I don't like to read books but I like to listen to audio books អញ្ចឹងខ្ញុំមកចូលចិត្តអានសៀវភៅទេប៉ុន្តែខ្ញុំចូលចិត្តស្ដាប់សៀវភៅសំឡេងអញ្ចឹងឥឡូវហ្នឹងយើងមាន YouTube ជាច្រើនដែលគាត់អានសៀវភៅអញ្ចឹងណាយើងគាត់ស្ដាប់ក៏បានដែរបើសិនយើងអត់ចង់អានសៀវភៅផ្ទាល់អូខេយើងមើល question number 2 what's your favorite type of book អញ្ចឹងតើយើងចូលចិត្តប្រភេទសៀវភៅបែបណាដែរអញ្ចឹងប្រភេទសៀវភៅយើងមានច្រើនមែនទែនឥឡូវយើងមើលពាក្យទៅមើលប្រភេទសៀវភៅខ្លះសិនហើយយើងជ្រើសរើសតើប្រភេទណាដែលយើងចូលចិត្តយើងមើល types of book ប្រភេទនៃសៀវភៅយើងមាន academic and education តែទៅមួយការសិក្សាឬទៅមួយការអប់រំជាដើមសៀវភៅទាំងហ្នឹងយើងមាន biography សៀវភៅទៅជាមួយជីវប្រវត្តិហើយយើងមាន children and youth តែទៅមួយកុមារឬក៏យុវវ័យយើងមានសៀវភៅទៅមួយ fiction and literature តែទៅមួយរឿងប្រឌិតឬក៏អក្សរសាស្ត្រហើយនឹង arts តែទៅមួយសិល្បៈ business and career ជំនួញឬក៏អាជីពហើយយើងមានសៀវភៅទៅមួយ environment បរិស្ថានហើយ health and fitness សុខភាពឬក៏ភាពដែលមានសុខភាពល្អហើយ personal growth ការអភិវឌ្ឍខ្លួនឬក៏ការរីកចម្រើនផ្ទាល់ខ្លួនហើយយើងមានសៀវភៅទៅមួយ science and research អូខេយើងវិទ្យាសាស្ត្រនិងការស្រាវជ្រាវហើយយើងក៏មានសៀវភៅ politics and laws នយោបាយនិងច្បាប់ហើយនិង technology បច្ចេកវិទ្យាយើងមានសៀវភៅផ្សេងទៀតដែលយើងរៀននៅតាមគ្រឹះស្ថានអប់រំមានដូចជាប្រវត្តិវិទ្យាឬក៏ផ្សេងៗជាដើមអញ្ចឹងណាអញ្ចឹងយើងអាចរើសសៀវភៅណាដែលយើងចូលចិត្តអានមកនិយាយអញ្ចឹងយើងមកឆ្លើយយើងអាចនិយាយថា I like personal growth books អញ្ចឹងខ្ញុំចូលចិត្តអានសៀវភៅណាដែលទាក់ទងជាមួយការអភិវឌ្ឍខ្លួនអូខេឬក៏យើងរើសផ្សេងទៀតមកយើងនិយាយថា I like to read books about environment ខ្ញុំចូលចិត្តអានសៀវភៅទាក់ទងមួយបរិស្ថានI like to read books about health and fitness ចូលចិត្តអានសៀវភៅទាក់ទងមួយសុខភាពឬក៏អ្វីដែលធ្វើឲ្យយើងមានសុខភាពល្អហើយ I like to read books about business and career ចូលចិត្តអានសៀវភៅទាក់ទងមួយជំនួយនិងអាជីពហើយឬក៏យើងនិយាយថា I like to read books about technology ខ្ញុំចូលចិត្តអានសៀវភៅទាក់ទងជាមួយបច្ចេកវិទ្យាអញ្ចឹងយើងរើសប្រភេទណាក៏អាចយកមក share ចែកម្លែកបានដែរអូខេអូខេយើងមើល question number 3 what can you learn from books អញ្ចឹងតើយើងអាចរៀនអ្វីខ្លះពីសៀវភៅឬក៏យើងថាតើសៀវភៅហ្នឹងមានគុណសម្បត្តិឬក៏គុណខ្ញុំថាអត្ថប្រយោជន៍ខ្លះសម្រាប់យើងអញ្ចឹងយើងមើលអត្ថប្រយោជន៍ឧទាហរណ៍ទី1 reading exercises the brain អញ្ចឹងអត្ថប្រយោជន៍សំខាន់គឺជាការលំហាត់ប្រាណខួរក្បាលហ្នឹងយើងអាចថាពេលយើងអានទៅគឺយើងព្យាយាមទន្ទិញអញ្ចឹងថាទន្ទិញព័ត៌មានឬក៏ចាំព័ត៌មានហ្នឹងទៅហើយវាធ្វើឲ្យខួរក្បាលយើងឡើងថាគិតអូខេតទៅជាមួយទិន្នន័យហ្នឹងហើយវាបញ្ជូនទៅអង្គចងចាំរបស់យើងធ្វើឲ្យខួរក្បាលយើងចាំសព្ទតងព័ត៌មានទៅមួយសភៅហ្នឹងអញ្ចឹងវាជាការលំហាត់ប្រាណរបស់ខួរក្បាលដែរពេលយើងអានសភៅអូខេបន្តទៀតយើងមើល reading is a form of entertainment អញ្ចឹងការអានក៏ជាទម្រង់នៃការកម្សាន្តដែរអ្នកខ្លះអានដើម្បីជាការកម្សាន្តចិត្តអញ្ចឹងណាអាហ្នឹងក៏អាចដែរជួនកាលយើងអានរឿងផ្លូវកំ pl ែងជាអាចធ្វើឲ្យអារម្មណ៍យើងសប្បាយដែរអូខេយើងមើលបន្តទៀត reading improves sleep អូខេអញ្ចឹងការអានធ្វើឲ្យយើងចង់ថាពេលខ្លះគឺឲ្យធ្វើយើងគេងលក់មកអូខេអញ្ចឹងអ្នកខ្លះនៅពេលគាត់ដូចអ្នកខ្លះគាត់ធ្លាប់និយាយនៅពេលគាត់អានសៀវភៅគឺគាត់មានអារម្មណ៍មួយគេអញ្ចឹងពេលខ្លះក៏អាចជាការជំនួយដល់ការគេងដែរសូមអានសៀវភៅអូខេយើងមើលបន្តទៀត reading improves literacy អញ្ចឹងការអានសៀវភៅជួយឲ្យភាសាឡើងនៅអក្ខរកម្មសម្រាប់លើអក្សរហ្នឹងកាលណាយើងអានឧទាហរណ៍ជាបើយើងអានអង់គ្លេសយើងចេះពាក្យទៅតងពាក្យផ្សេងៗច្រើនអញ្ចឹងណាហើយបើយើងអានខ្មែរយើងនឹងស្វែងយល់បន្ថែមទៅតងជាមួយការសរសេររបៀបសរសេរអក្សរខ្មែរបានត្រឹមត្រូវជាដើមអាហ្នឹងទៅជាមួយអក្ខរកម្មហ្នឹងហើយអូខេ reading improves concentration and the ability to focus អញ្ចឹងការអានក៏ធ្វើឲ្យយើងចង់ថាអាចផ្ដោតអារម្មណ៍បានឬក៏បង្កើនសមត្ថភាពក្នុងការផ្ដោតអារម្មណ៍អញ្ចឹងធម្មតាយើងអានយើងផ្ដោតអារម្មណ៍លើសៀវភៅហ្នឹងហើយអាហ្នឹងគឺជាការធ្វើឲ្យយើងប្រសើរក្នុងការផ្ដោតអារម្មណ៍អូខេយើងមើលបន្តទៀតយើងអាចនិយាយថា reading increases general knowledge អញ្ចឹងការអានសៀវភៅក៏បង្កើនចំណេះដឹងទូទៅយើងអានសៀវភៅណាមួយយើងនឹងស្វែងយល់បន្ថែមទៅតជាមួយព័ត៌មានឬក៏ចំណេះដឹងទៅមួយផ្នែកនឹងដែលយើងអានហ្នឹងអូខេអញ្ចឹងបង្កើនចំណេះដឹងទូទៅឬក៏យើងនិយាយថា reading is motivational អញ្ចឹងការអានក៏ជាការលើកទឹកចិត្តដែរជួនកាលយើងអានតែទៅមួយ quote ទៅអីដែលគេនិយាយមកធ្វើឲ្យយើងមានកម្លាំងចិត្តឲ្យជាដើមអូខេចុងក្រោយយើងមើល reading reduces stress ការអានក៏
ជួយកាត់បន្ថយភាពតានតឹងដែរអញ្ចឹងយើងអានសភៅទៅយើងមានអារម្មណ៍ថា relax យើងមានអារម្មណ៍ថាយើងទទួលបានចំណេះដឹងទៅយើងមានអារម្មណ៍ល្អមែនតើចឹងនេះគឺជាអត្ថប្រយោជន៍នៃការអានសភៅទ្រទេដែលយើងអាចយកឬក៏យើងមានកំណត់ផ្ទាល់ខ្លួនអាចនិយាយបានដែរអូខេយើងមើល question number 4 where do you usually read books តើយើងតែងតែអានសភៅនៅឯណាអូខេអញ្ចឹងយើងមានជំរឿនច្រើនយើងអាចនិយាយថា I usually read books in my bedroom យើងអាចអានសភៅនៅក្នុងបន្ទប់អូខេឬក៏យើងនិយាយថា I usually read books in the library អានសភៅនៅក្នុងបណ្ណាល័យឬខ្លះអាននៅលើឡានក្រុងជាដើម on the bus ឬក៏ on the train ជាដើម Okay question number 5 what's the most interesting book you have ever read ចឹងតើយើងធ្លាប់អានសភៅណាដែលគួរចាប់អារម្មណ៍ខ្លះសភៅដែលយើងបានអានហ្នឹងអូខេចឹងយើងមើលចម្លើយគំរូ I have read a lot of books a lot of interesting books such as ចឹងខ្ញុំក៏លើកសភៅទ្រដែលខ្ញុំធ្លាប់បានអានទេតែមានច្រើនជាងទៀតអូខេយើងមើលសភៅទី1 How to stop worrying and start living អូខេរបៀបឈប់ព្រួយបារម្ភហើយនឹងចាប់ផ្ដើមរស់នៅជាដើមអាសភៅចឹងក៏មានគេបកប្រែជាខ្មែរដែរនៅក្នុង YouTube ចឹងណាOkay, the magic of thinking big. Okay, តើតើមួយការគិតធំ The 7 habits of highly effective people ទម្លាប់ដែលមានប្រសិទ្ធភាពទាំង7 Rich Dad Poor Dad អូខេឪពុកណាមានឪពុកណាក្រជាដើមអញ្ចឹងតែនេះគឺជាសភៅដែលខ្ញុំចូលចិត្តអានតែខ្ញុំបានអានអូខេយើងមើលបន្តទៀត Number 6 How long does it take to finish a book អញ្ចឹងតើជាទូទៅសភៅមួយក្បាលយើងចំណាយពេលប្រមាណដើម្បីបញ្ចប់វាអូខេជាអ្នកខ្លះចំណាយពេលមួយឆ្នាំអានមិនចប់ផងអូខេជួនកាលអ្នកខ្លះអានមួយខែឬក៏មួយសប្តាហ៍មួយថ្ងៃឬក៏ពីរថ្ងៃតាមពេលវេលាយើងមានជាមកឧទាហរណ៍I think it depends on how much time a day you spend on reading អញ្ចឹងខ្ញុំគិតថាវាអាស្រ័យលើពេលវេលាដែលចំណាយក្នុងមួយថ្ងៃទៅលើការអានអញ្ចឹងបើយើងចំណាយកាន់តែច្រើនវាកាន់តែឆាប់ចប់អញ្ចឹងណាបើយើងនិយាយពេលវេលាចាស់ស្ដែងនិយាយថា I usually spend 1 week finishing a book អញ្ចឹងខ្ញុំចំណាយពេលមួយសប្តាហ៍ដើម្បីបញ្ចប់ការអានសភៅបើចំណាយពេលមួយខែយើងនិយាយថា I spend 1 month ឬក៏ 1 year តែយើងទៅអូខេអញ្ចឹងយើងមើល question បន្តទៀត Number 7 Do you usually bring books with you when you travelចឹងដល់ពេលយើងធ្វើដំណើរទៅយើងចូលចិត្តយកសភៅទៅតាមមកអូខេអ្នកខ្លះចូលចិត្តកាន់សភៅទៅតាមដើម្បីអានអញ្ចឹងណាអូខេយើងមើលចម្លើយទៅ Yes I like to read books when I'm traveling ចឹងអ្នកខ្លះគាត់ចូលចិត្តអានសភៅនៅពេលធ្វើដំណើរហើយអ្នកខ្លះនិយាយថា No but sometimes I read books on my phone when I travel គាត់អាចចូលចិត្តអានសភៅទេក៏ប៉ុន្តែគាត់អានសភៅក្នុងទូរស័ព្ទពោះឥឡូវទូរស័ព្ទដាក់សភៅបានជា PDF អាចអានបានហើយសភៅបានច្រើនក្បាលទៀតអូខេឬក៏យើងនិយាយថា I never read books when I travel because I want to see this beautiful scenery along the road ជាអ្នកខ្លះគាត់ចង់មើលទេសភាពអញ្ចឹងគាត់អានសភៅទេឬគាត់ផ្ដោតអារម្មណ៍ទៅមើលតាមផ្លូវជាដើមអូខេឥឡូវមើលសំណួរចុងក្រោយ Question number 8 Is there any bookstore or library in your area តើមានបណ្ណាគារឬបណ្ណាល័យនៅក្នុងតំបន់របស់អ្នករស់នៅហ្នឹងអូខេជាមួយចម្លើយខ្ញុំលើកឧទាហរណ៍ខ្លះthere are a lot of bookstores like IBC, PBC, Popular Stationery and Bookshop and so on អញ្ចឹងបណ្ណាគារដែលខ្ញុំធ្លាប់ស្គាល់មាន IBC បណ្ណាគារអន្តរជាតិ PBC បណ្ណាគារសន្តិភាពហើយនិងបណ្ណាគារប្រជាប្រិយជាដើមចំណែក library វិញខ្ញុំដាក់ there are a lot of libraries such as National Library, Hun Sen Library, Phnom Penh Library អញ្ចឹងខ្ញុំស្គាល់បណ្ណាល័យជាតិបណ្ណាល័យសានជាដើមហើយបណ្ណាល័យភ្នំពេញនៅខេត្តកំពង់ចាមជាដើមអញ្ចឹងនេះគ្រាន់តែជាចម្លើយឧទាហរណ៍ទូទៅតែយើងមានបណ្ណាគារឬក៏បណ្ណាល័យជាច្រើនទៀតទេជាសរុបសេចក្តីមកយើងមានតែ8សំណួរទេដើម្បីសួរឆ្លើយយើងមាន question number 1 How often do you read books number 2 What's your favorite type of book number 3 What can you learn from books number 4 Where do you read books number 5 What's the most interesting book you have ever read number 6 How long does it take to finish a book and number 7 Do you usually bring books when you travel and last one is there a bookstore or any library in your area អញ្ចឹងយើងនឹងជួបគ្នានៅពេលបន្តទៀតអូខេសង្ឃឹមថាអ្នកអាចយល់បានទាំងជុំ